ហេតុអ្វីបានជាពីអរគុណរបស់អ្នកដែលយើងស្រឡាញ់ធ្វើឲ្យយើងឈឺចាប់ខ្លាំងបែបនេះខ្ញុំសូមជម្រាបជូនរបស់ខ្ញុំជូនតែនេះដល់ខ្ញុំជូនខ្ញុំសិក្សាពីនេះតាមសប្បាយតួអង្គសិននៅមើលថាអូតែសោពេលបារម្ភពីរូបស្មូនក៏ចង់ឃើញអូនសុខពន់នឹងចង់ឃើញគេថ្នមថែអូនដូចជំរាបសួរពុកម៉ែបងប្អូនមនុស្សវ័យទាំងអស់គ្នាខ្ញុំបាទខេមរៈសិមុនពេលនេះកំពុងតែថតនៅ MV ថ្មីរបស់រស្មីហងមាសជាលើកដំបូងនៅក្នុងបទមនោចេតនារបស់ខ្ញុំដែលជាស្នាដៃនិពន្ធថ្មីដែលគ្រប់គ្នាតែនិយមហៅថា Original Song អូនអូនជួបសិនអូនសុំទោសអូនអរគុណសម្រាប់រឿងរ៉ាវកន្លងមកហើយបទនេះគឺនិយាយអំពីជីវិតគូស្នេហ៍មួយគូដ៏កំសត់ប៉ុន្តែពួកគេស្រឡាញ់គ្នាយ៉ាងណាក៏ដោយប៉ុន្តែមិនអាចនៅជុំគ្នាបានដោយសារតែមានបរិបទទី3ចូលមកជ្រៀតជ្រែកក្នុងស្នេហ៍ពួកគេធម្មតាពីអរគុណសម្រាប់មនុស្សទូទៅនៅពេលដែលមាននរណាម្នាក់និយាយមកកាន់យើងពួកយើងកាន់តែសប្បាយចិត្តប៉ុន្តែនៅក្នុងអត្ថន័យបទចម្រៀងនេះគឺបរិសម្នាក់នោះទទួលបានពីអរគុណគឺមានតែការជឿចាប់ប៉ុណ្ណោះដូច្នេះហើយចង់ដឹងថាតើការជឿចាប់កម្រិតណានៅក្នុងបទចម្រៀងនេះមានតែ MV Full ទេដែលអាចបញ្ជាក់ការជឿចាប់កម្រិតណាសូមមិត្តយុវ័យតាមដានទាំងអស់គ្នានៅពេលខាងមុខឆាប់ឆាប់នេះมันต่อ